메리 크리스마스 봉호대왕 그냥 그냥 메리 크리스마스 다해 그냥 해피 크리스마스 또 큰도 지어모이 봉냐 그냥 사이다 서바이 지어모이 봉냐 큰 팡팡타 봉냐 지어 그냥 서바이 지어모이 늘 크리스마스 다해 위클리 비디오 지어모이 그냥 잡다 지어 크라이티 목파이 봉 카이더 비 이보안 더 프람바이 뜻종 천암 니 하이 좀 뻗으면 잡다 어때요? 뻗으면 이 모이죠. 참 그러이. 하이티 프랑 칼 모이. 우이 삽다 그러이. 비 삽다 그러이. 유면 세카 살라 피업 죽자이. 그러면 브라타. 비몬 유면 세카 살라 피업 죽자이. 로알 카에 아. 토마다 면 비 카에 모더. 면 세카 살라 피업 죽자이 하이. 아까 알려진 그런 문제 기타 비 천암 비번 더 브람볼 미엔 세카살라 피우 주자이 지어 미엔 로아이 카이 미엔 반 서바이 떼봉 떼봉 쩜 크네요 오케이 어쩜 유지어 쭉자이 른 쩜 반 로아 하이로 바이 번호 쭉자이 떼봉 크네요 내게 하이 끌었다에 쫄 세카살라 피우 주자이 로고 좀 뽕맥지어 카이나 안하고 떼어먹 쭉짜이 좀을 그녀가 브란다의 어미의 촉성아 지어모이 세카살라 피업 쭉짜이 좀 뽕맥지양 떼어먹 쭉짜이가 이제 원어 쭉짜이 떼어먹 얘기해 진짜 떼어먹 그녀들 그녀 따이따이 얘기해 뺄 마옥 세카살라 피업 쭉짜이 좀 욕먹 꼴다 뽕맥 세크다이서 봉봉이야 욕마오 하이드와이 바스저 봉내야 쫄 세카살라 피업 죽자이 로봇 언정 봉내야 푸지지은 마오 어촉 뺄미엔 세카살라 피업 죽자이 마오 로봇 엄미엔 다이쿠 어또 엄미엔 죽자이 어또 엄미엔 마오 로이지란 손다이 손 찌지아 카이는 마오 로봇 언정 봉내야 쥐어 바이처럼 끌어오이 루프람처럼 끌어오이 덥처럼 끌어오이 뽕맥 떼어먹 죽자이 반 부러워 그런만 아톰이지요 주의 세크다이서 본 뽕맥 주의 아오이 바이천안 끌어오이 프람천안 끌어오이 덥천안 끌어오이 그런만 아톰이지요 주의 아오이 뽕맥 하이는 뻐르면 디비 천암 비 천암 비 뽀안 덥프람 본 융 팀 미스터 봄 면 로엘 뺄뿌르 로엘 상하이 짠 보소 면 브로촌 뺄뿌럭 면 바우선치어 뽕내약 쫑 쭉자이 넣크농 아토미 르 알라니 뽕내약 어떠한 쭉자이 쫑 쭉자이 쫑 손마옥 아토미 로엘 상하이 짠 보소 뺄뿌럭 손마옥 센터 쫑 크념 주이 아오이 뽕내약 손마옥 하이는 기응 투보타 손 쭉자이 쪼모이 크니야 그녀 벙한 아치복감 하이는 주의 강에 하이는 피어사 지어 모이 그녀 주의 아오이도 있더니 또 있잖아 뽕내약 지어 그타 그녀 쭉자의 너크농 아토미 하이는 그녀 덜 꼴다 로봇 그녀 르덜 세크다이 서본 언정 손마우 아토미 로엘 벨 탕아이 짠 보소 그녀 짠 뽕내약 오케이 또 있잖아 크념성 검타 뽕내약 지어 쏨 쭉자이 하이는 천암 끌어오이 으르 칸 천암 끌어오이 몸에 넣크농 이 크리스마 끄다으 도이 넣크마이 몸에 때 쏨떠 보로떼프생 미엔 카에 뜨르지야 미엔 틀레약 뜨꺼 하이는 미엔 서바이 도이 크리스마스 쯔란 서바이 크리스마 썸 다을랭 떠 보르테프생 뽕내약 죽자에 언정 떠 반다에 썸 죽자 이점의 크념 언정 썸 마옥 센터 로엘 탕아이 짱뽀쏘 그런데 뻔능 마이 탕아이 모이사보다 썸 마옥 바순 쯔 마옥 뿔뻘 탕아이 로엘 탕아이 마옥 언정 찹 죽자의 증반 도이치네 탕하이니 물 비디오 지어 닥터 리성현 니 네약그루 록그루
어느 아톰이 융, 과 추모 닥터 리 성현, 과 봉한 아오이, 모이마 마오, 스물 점을 캐니어. 아반, 말씀 좀 드립시오, 반. ខ្ញុំមានសេចក្តីសោមនស្សរីករាយណាស់ដែលបានជួបអ្នកទាំងអស់គ្នានៅក្នុងឱកាសនេះបាទសម្រាប់ប្រធានបទនៅក្នុងថ្ងៃនេះគឺមានចំណងជើងថាក្បួនច្បាប់10000ម៉ោងហើយខ្ញុំសូមបង្ហាញជូននេះគឺជាអ្នកជំនាញខាងសរសៃប្រសាទជនជាតិអាមេរិកនាពេលបច្ចុប្បន្នដែលគាត់មានឈ្មោះថាបណ្ឌិតដានីញ៉ែលលេវីទីនគាត់គឺជាសាស្ត្រាចារ្យនៅមហាវិទ្យាល័យកាណាដាផ្នែកសរសៃប្រសាទចិត្តវិទ្យាទ្រឹស្ដីតន្ត្រីហើយនិងកុំព្យូទ័រនិងជាសាស្ត្រាចារ្យផ្នែកអប់រំទៀតផងប៉ុន្តែគាត់គឺជាមនុស្សចម្លែកម្នាក់ហើយគាត់ដើមឡើយគឺជាអ្នកជំនាញខាងតន្ត្រីបន្ទាប់មកគាត់ក៏ក្លាយជាអ្នកជំនាញផ្នែកសរសៃប្រសាទខ្លាំងជាងគេនៅក្នុងពិភពលោកយើងនេះហើយអ្នកកាលពីគាត់អាយុ5ឆ្នាំណាគឺគាត់បានចូលរៀននៅមហាវិទ្យាល័យតន្ត្រីគឺនៅទីក្រុងបេកឡាំងប្រទេសអាល្លឺម៉ង់ថែមទៀតផងគាត់បានសិក្សាស្រាវជ្រាវអ្នកដែលមានទេពកោសល្យផ្នែកតន្ត្រីដែលមានអាយុ21ឆ្នាំនាពេលបច្ចុប្បន្នហើយគាត់ក៏បានពឹងពាក់ទៅដល់សាស្ត្រាចារ្យទាំងឡាយឲ្យសិក្សាវិតម្លៃក្នុងចំណោមសិស្សទាំងនោះហើយអ្នកដែលអាចទៅជាតន្ត្រីករលំដាប់ពិភពលោកដែលលេងបានយ៉ាងល្អក្នុងកម្រិតដ៏ល្អបែបនោះតើត្រូវចំណាយរយៈពេលបឹកហាត់ប្រមាណដែរទៅនេះគឺគាត់ណាគាត់បានរកឃើញថាអ្នកដែលអាចក្លាយទៅជាតន្ត្រីករមួយដ៏ប៉ាកែគឺត្រូវចំណាយពេលបឹកហាត់ទាំងអស់លើសពី10000ម៉ោងប៉ុន្តែសិស្សដែលលេងបានល្អប៉ុន្តែមិនទាន់ឈានទៅដល់កម្រិតលំដាប់ពិភពលោកគឺត្រូវចំណាយពេលប្រហែលជា8000ម៉ោងដូច្នេះសិស្សដែលវឹកហាត់ខុសគ្នា2000ម៉ោងគឺវាអាចឈានទៅដល់កម្រិតលំដាប់ពិភពលោកបានវាធ្វើឲ្យមានការបែងចែកជាតន្ត្រីករលំដាប់ពិភពលោកហើយនិងតន្ត្រីករដែលមានភាពធម្មតាធម្មតាហើយនេះហើយសាស្ត្រាចារ្យលេវីទីនគិតថាមកពីមូលហេតុអ្វីទៅបានជាទៅជាអញ្ចឹងនោះហើយតាមមានតែផ្នែកតន្ត្រីទេដែលមានបាតុភូតបែបនេះដូច្នេះក៏បានសិក្សាស្រាវជ្រាវគ្រប់វិស័យទាំងអស់អំពីរយៈពេលសិក្សារបស់អ្នកដែលមានសមត្ថភាពធម្មតាហើយនឹងអ្នកដែលមានសមត្ថភាពពូកែបំផុតហើយគាត់ក៏បានរកឃើញថារយៈពេលវឹកហាត់របស់កីឡាករបាល់បោះលំដាប់ពិភពលោកគឺមានរយៈពេលលើសពី10000ម៉ោងហើយគាត់បានសិក្សាស្រាវជ្រាវទាំងកីឡាករបាល់ទះកីឡាករជិះស្គីតកដន្ត្រីករព្យ៉ាណូហើយសូម្បីតែចោក៏សិក្សាស្រាវជ្រាវដែរចោដែលប្រកែកលួចនិងចោដែលមិនសូវប្រកែកលួចត្រូវចំណាយពេលវឹកហាត់ប្រមាណដែរទៅហើយសូម្បីតែចោលលំដាប់អន្តរជាតិក៏ត្រូវចំណាយពេលវឹកហាត់ជាង10000ម៉ោងដែរដូច្នេះហើយក៏បានសន្និដ្ឋានថាអ្នកណាក៏ដោយនៅពេលដែលចាប់ផ្ដើមការងារអ្វីទោះបីជានៅក្នុងផ្នែកអ្វីក៏ដោយគឺមិនគិតពី IQ ឬសមត្ថភាពអ្វីទេបើចង់បានជោគជ័យគឺត្រូវចំណាយពេលវឹកហាត់ចាប់ពី10000ម៉ោងឡើងទៅដូច្នេះហើយសាស្ត្រាចារ្យជាច្រើនបានសិក្សាសារល្បងស្រាវជ្រាវតើវាពិតជាអញ្ចឹងមែនដែរទេហើយរហូតមកដល់ពេលនេះលទ្ធផលការសិក្សាស្រាវជ្រាវរបស់សាស្ត្រាចារ្យទាំងឡាយគឺសុទ្ធតែលទ្ធផលដែលគាត់បានស្រាវជ្រាវទាំងអស់គ្មានខុសកន្លែងណាមួយទេអ្នកដែលទទួលបានជោគជ័យក្នុងការងារណាមួយយ៉ាងហោចណាស់ក៏ត្រូវចំណាយពេលវឹកហាត់ចាប់ពី10000ម៉ោងឡើងដែរសូម្បីតែចោលក៏ដូចគ្នាហើយអ្នកជំនាញក៏អញ្ចឹងដែរប៉ុន្តែអ្នកដែលធ្វើគេស្គាល់ក្បួនច្បាប់10000ម៉ោងក្នុងពិភពលោកនេះគឺលោក Malcolm Gladwell ហើយលោក Malcolm Gladwell គឺជាអ្នកធ្លាប់សរសេរអត្ថបទកាសែត New York Times ហើយបច្ចុប្បន្ននេះគឺជាអ្នកនិពន្ធហើយគាត់បានសរសេរសៀវភៅដែលមានចំណងជើងថា Outlier ដែលជាសៀវភៅលក់ដាច់ខ្លាំងមែនទែនតែម្ដងនៅលើពិភពលោកយើងនេះហើយម្យ៉ាងទៀតនោះនៅប្រទេសកូរ៉េយើងនេះក៏មានច្បាប់បកប្រែលក់លើទីផ្សារផងដែរហើយនៅពេលសៀវភៅនេះបោះពុម្ពចេញមកនោះវាក៏ធ្វើឲ្យមានការផ្លាស់ប្ដូរផ្នត់គំនិតនៃភាពជោគជ័យទាំងស្រុងតែម្ដងនៅក្នុងជីវិតការងារបច្ចុប្បន្ននេះហើយកាលពីមុនណាគេយល់ថាអ្នកដែលទទួលជោគជ័យគឺជាអ្នកមានទេពកោសល្យតាំងពីកំណើតខុសពីមនុស្សដទៃមានខួរក្បាលល្អប៉ុន្តែនេះគឺជាការយល់ខុសមួយតែប៉ុណ្ណោះនោះទេបើទោះបីជាមានខួរក្បាលល្អយ៉ាងម៉េចក៏ដោយយ៉ាងហោចណាស់ក៏ត្រូវចំណាយពេលវឹកហាត់ចាប់ពី10000ម៉ោងឡើងដែរបើមិនចឹងទេនោះគឺមិនអាចឈានទៅដល់កម្រិតមួយដែលល្អបាននោះទេអញ្ចឹងហើយអ្នកនិពន្ធនេះបានលើកឡើងឧទាហរណ៍ពីមនុស្សមួយចំនួនឧទាហរណ៍គឺដូចជាលោក Mozart អញ្ចឹងគាត់គឺជាតន្ត្រីករមួយដ៏ល្បីល្បាញបំផុតសម្រាប់មនុស្សជាតិហ
ឲ្យតាមកំណត់ត្រានៅពេលដែលគាត់មានអាយុ6ឆ្នាំគាត់ចាប់ផ្ដើមទៅសេមេឡូឌីបាត់ទៅហើយប៉ុន្តែសាស្ត្រាចារ្យផ្នែកតន្ត្រីនៅពេលបច្ចុប្បន្នគិតថាសាច់ភ្លេងដែលម៉ូសាតចាប់ផ្ដើមធ្វើនៅពេលអាយុ6ឆ្នាំនោះមិនជាអ្វីដែលគាត់បានធ្វើទីពួកគេជឿថាវាគឺជាសាច់ភ្លេងដែលឪពុកម៉ូសាតបានធ្វើហើយតាមពិតទៅសាច់ភ្លេងដែលម៉ូសាតធ្វើនោះគឺគាត់ចាប់ផ្ដើមធ្វើនៅពេលដែលគាត់មានអាយុ11ឆ្នាំមកហើយណាគឺថាម៉ូសាតចាប់ផ្ដើមពីការលេងព្យ៉ាណូអមជាមួយភ្លេង10ឆ្នាំក្រោយមកនៅពេលដែលគាត់មានអាយុ21ឆ្នាំគាត់បានធ្វើសាច់ភ្លេងព្យ៉ាណូអមជាមួយភ្លេងហើយសាច់ភ្លេងក៏ចាប់ផ្ដើមល្បីម៉ូសាតបានខំប្រឹងអរិយាពី10ឆ្នាំមួយថ្ងៃហ្វឹកហាត់3ម៉ោងអរិយាពី10ឆ្នាំឧទាហរណ៍មនុស្សទី2គឺលោក Bill Joy ប្រហែលទាំងអស់គ្នាមិនសិនស្គាល់លោក Bill Joy ទេលោក Bill Joy នេះគាត់មានក្រុមហ៊ុនមួយមានឈ្មោះថា Sun Micro System នៅប្រទេសកូរ៉េក៏មានក្រុមហ៊ុននេះដែរមែនដែរទេវាគឺជាក្រុមហ៊ុនតែមួយគត់ក្នុងលោកដែលធ្វើការ Workstation ហើយគាត់គឺជាអ្នកអភិវឌ្ឍកម្មវិធី Java នៅលើអ៊ីនធឺណិតគាត់បានរកឃើញវាតាំងពី30ឆ្នាំមុនមកម្ល៉េះហើយឥឡូវយើងកំពុងតែប្រើប្រាស់វាដែរហើយគាត់គឺជាអ្នកមានទេពកោសល្យផ្នែកគណិតវិទ្យាគាត់តែងតែប្រឡងគណិតវិទ្យាបានពិន្ទុពេញតែមកអញ្ចឹងដោយសារតែគាត់ប្រឡងបានពិន្ទុពេញទើបគាត់ក្លាយទៅជាអ្នកមានទេពកោសល្យខាងកុំព្យូទ័រអញ្ចឹងមែនទេមិនមែនបែបនេះទេបើយោងតាមសម្ដីគាត់គឺនៅឆ្នាំ71គាត់បានចូលរៀននៅមហាវិទ្យាល័យរយៈពេល5ឆ្នាំគាត់គេងបានតែ3ម៉ោងគត់ក្នុងមួយថ្ងៃតើគាត់បានធ្វើអ្វីទៅគឺគាត់តែងតែងូកក្បាលដេកលើក្តារចុចកុំព្យូទ័ររហូតដើម្បីស្រាវជ្រាវកម្មវិធីកុំព្យូទ័ររយៈពេលហ្នឹងគឺវាលើសពី10000ម៉ោងទៅទៀតផងណាហើយខ្ញុំបាននិយាយដោយផ្ទាល់មាត់ថាគាត់បានសិក្សាកម្មវិធីកុំព្យូទ័រលើសពី10000ម៉ោងទៀតអញ្ចឹងហើយគាត់គឺជាអ្នកដែលបង្កើតក្រុមហ៊ុនដែលមានឈ្មោះថា Sun Micro System លំដាប់ពិភពលោកនាពេលបច្ចុប្បន្ននេះនៅក្នុងបណ្ដាញអ៊ីនធឺណិតគាត់គឺជាមនុស្សដែលនៅក្រោម Microsoft បន្តិចបន្តមកទៀតគឺ Bithol តើអ្នកស្គាល់ Bithol ទេនៅឆ្នាំ1960 Bithol បានផ្លាស់ប្ដូរមិនត្រឹមតែតន្ត្រីតែមួយមុខទេតែបានផ្លាស់ប្ដូរសង្គមនិងវប្បធម៌ទាំងស្រុងថែមទៀតផង Bithol គឺជាកំពូលក្រុមជំនាញដែលបានបង្កើតឡើងនៅក្នុងទីក្រុងតូចមួយនៅប្រទេសអង់គ្លេសដែលមានឈ្មោះថា Liverpool ហើយក្រុមនេះមានសមាជិក4នាក់នៅក្នុងនោះគឺមានឈ្មោះ John Lennon George Harris ហើយនឹង Paul McCartney និង Ringo Starr 4នាក់ដូច្នេះហើយការធ្វើឲ្យពិភពលោកកលបចាមិនមែនមកពីពួកគាត់នឹងមានទេពកោសល្យផ្នែកតន្ត្រីពីធម្មជាតិទេប៉ុន្តែពួកគាត់មានសមត្ថភាពផ្នែកតន្ត្រីដូចជា John Lennon ជាដើមពួកគាត់បានទៅទីក្រុង Hamburg នៅអាល្លឺម៉ង់ហើយបានសម្ដែងមួយថ្ងៃ8ម៉ោងអរិយាពី4ឆ្នាំអញ្ចឹងហើយពួកគាត់បានផ្លាស់ប្ដូរវប្បធម៌តន្ត្រីលើពិភពលោកបន្ទាប់មកទៀតគឺលោក Bill Gates Bill Gates គឺជាប្រធានក្រុមហ៊ុន Microsoft ដែលគ្មានអ្នកថាមិនស្គាល់នោះទេ Bill Gates គឺជាអ្នកបញ្ចប់ការសិក្សានៅមហាវិទ្យាល័យ Harvard អ្នកខ្លះយល់ថាមកពីគាត់បញ្ចប់នៅមហាវិទ្យាល័យទើបគាត់ជោគជ័យតាមពិតមិនមែនអញ្ចឹងទេវាគ្មានរឿងចឹងកាត់ឡើងទេនៅថ្នាក់អនុវិទ្យាល័យគឺចាប់តាំងពីថ្នាក់ទី2មកគាត់បានស្រាវជ្រាវកម្មវិធីកុំព្យូទ័ររហូតមករយៈពេល5ឆ្នាំហើយគាត់បានងប់នឹងវាហើយគាត់បានសិក្សាស្រាវជ្រាវពីវាតែប៉ុណ្ណោះហើយនៅពេលដែលមនុស្សម្នាមិនទាន់ស្គាល់ថាកុំព្យូទ័រគឺជាអ្វីនោះគាត់បានសិក្សាស្រាវជ្រាវអរយៈពេលលើសពី10000ម៉ោងបាត់ទៅហើយទើបគាត់អាចដឹងសពគ្រប់បែបនេះអញ្ចឹងហើយគាត់មិនចាំបាច់ទៅរៀននៅមហាវិទ្យាល័យ Harvard ទៀតទេហើយគាត់ក៏បានក្លាយទៅជាអ្នកដែលប្រកាសជាងគេក្នុងវិស័យនេះបាត់ទៅហើយហើយនេះហើយ Malcolm Gladwell បានលើកឡើងថាបើទោះបីជាមានខួរក្បាលល្អប៉ុណ្ណាក៏ដោយបើមិនចំណាយពេលសិក្សារយៈពេលចាប់ពី10000ម៉ោងឡើងទៅទេអ្នកណាក៏ដោយក៏មិនអាចទទួលបានជោគជ័យបានដែរដូច្នេះហើយសាស្ត្រាចារ្យជាច្រើនក៏បានសួរទៅកាន់ Daniel Levitin សួរថាបើអញ្ចឹងមនុស្សគ្រប់រូបបើចំណាយពេល10000ម៉ោងសម្រាប់ការសិក្សាសុទ្ធតែអាចខ្លាយទៅជាអ្នកប៉ាកែមែនទេលោកសាស្ត្រាចារ្យ Daniel បានឆ្លើយថាទេមិនមែនបែបនេះទេបើទោះបីជាមនុស្សទាំងអស់គ្នាចំណាយពេល10000ម៉ោងសិក្សាហើយមិនអាចខ្លាយជាអ្នកប៉ាកែក៏ដោយប៉ុន្តែនៅលើពិភពលោកក្នុងចំណោមអ្នកដែលទទួលបានជោគជ័យគឺគ្មានមនុស្សណាដែលថាមិនបានសិក្សារយៈពេលចាប់ពី10000ម៉ោងឡើងនោះទេវាពិតជាគតិធម៌មែនហើយប្រសិនបើអ្នកមាន IQ ខ្ពស់គឺគ្រាន់តែរៀនបន្តិចក៏អាចសម្រេចការងារបានទៅហើយប៉ុន្តែអ្នកដែលមាន IQ ទាបត្រូវរៀនច្រើនហើយអ្នកដែលមានសុខភាពល្អគ្រាន់តែរៀនតែបន្តិចទៅគឺវាបានទៅហើយអញ្ចឹងគ្រប់គ្នាប្រកាសជាបន្ទោសលក្ខណៈសម្បត្តិដែលខ្លួនឯងមានងាប់ហើយបើអញ្ចឹងនោះមែនទេអូព្រះហើយព្រះអមេកក៏ពុំម្ដាយខ្ញុំបង្កើតខ្ញុំមកបែបនេះឲ្យខ្ញុំមិនជោគជ័យមាន IQ អន់អញ្ចឹងប៉ុន្តែយោងតាមការសិក្សាស្រាវជ្រាវរបស់សាស្ត្រាចារ្យផ្នែកខួរក្បាលសរសៃប្រសាទនេះពេលបច្ចុប្បន្ននេះអ្នកណាក៏ដោយក៏អាចខ្លាចទៅជាអ្នកល្បីឈ្មោះបានដែរដោយមិនជាប់ពាក់ព័ន្ធជាមួយនឹង IQ នោះទេសំខាន់គឺព្យាយាមដើម្បីខ្លាចទៅជាអ្នកជំនាញក្នុងផ្នែកណាមួយឬក៏ជាអ្នកជំនាញនៃគេគ្រប់ស្នប់ស្ញែងនោះដែលខាតគឺត្រូវតែរៀនចាប់ពី10000ម៉ោងឡើងទៅហើយខ្ញុំគិតថាលោកអ្នកដែលមានវត្តមាននៅទីនេះ
ចាប់តាំងពីសប្តាហ៍មុននោះប្រហែលជាមាន3សំណួរសម្រាប់រឿងដែលខ្ញុំនិយាយនេះដូច្នេះហើយទើបខ្ញុំនិយាយពីរឿងនេះឡើងទី1តើត្រូវធ្វើជំនួយបណ្ដាញឬក៏អត់ហើយទី2បើសិនជាដាក់ចិត្តធ្វើហើយនោះតើត្រូវធ្វើយ៉ាងម៉េចដែរទៅហើយទី3នោះតើជោគជ័យនេះវាអាចដូចខ្ញុំដែរឬក៏អត់គឺមានបញ្ហា3នេះត្រូវធ្វើឬក៏មិនត្រូវធ្វើហើយខ្ញុំបាននិយាយរួចហើយកាលពីសប្តាហ៍មុននៅក្នុងខួរក្បាលរបស់យើងត្រូវគិតគូរឲ្យបានច្បាស់លាស់ហើយកត្តាចម្បង3ដែលសំខាន់ចំពោះការជោគជ័យនោះគេហៅថាខួរក្បាលត្រជាក់ឬប្រាជ្ញាប្រកបនិយមសមត្ថភាពសម្រាប់ចិត្តត្រឹមត្រូវដើមទ្រូងកក់ក្តៅនិងដៃជើងឧស្សាហ៍បើគ្មានសមត្ថភាពទាំង3នេះទេគឺមិនអាចជោគជ័យបាននោះទេមុនដំបូងត្រូវសម្រាប់ចិត្តធ្វើឬមិនធ្វើហើយពួកយើងនាំគ្នាពិភាក្សាអំពីខួរក្បាលត្រជាក់និងប្រាជ្ញាប្រកបនិយមសិនទៅណាអើគឺទី1តើក្រុមហ៊ុននឹងវាស្របច្បាប់ដែរទេប្រសិនបើគេជួលស្លាកឈ្មោះក្រុមហ៊ុននោះប្រកាសជាក្រុមហ៊ុនស្របច្បាប់ហើយប៉ុន្តែក្រុមហ៊ុនដែលស្របច្បាប់តែសម្បកក្រៅហើយធ្វើការខុសច្បាប់នៅខាងក្នុងក៏មានច្រើនដែរមិនអន់នោះទេគឺយើងត្រូវប្រើប្រាជ្ញាប្រកបនិយមមកវាសម្រាប់អំពីរឿងនេះអតិពីគឺសិលធម៌និងសមត្ថភាពរបស់អ្នកគ្រប់គ្រងសិលធម៌គឺសំខាន់ខ្លាំងណាស់ប៉ុន្តែបើមានសិលធម៌ល្អហើយហើយវាគ្មានសមត្ថភាពនោះក៏វាគ្មានអនាគតរុងរឿងទៅមុខដែរដូច្នេះអ្នកទាំងអស់គ្នាត្រូវវិភាគអំពីរឿងនេះហើយទី3វិញគឺគុណភាពនិងតម្លៃរបស់ផលិតផលយើងត្រូវមើលផលិតផលល្អមិនល្អហើយតម្លៃសមហេតុផលល្អផលិតផលដែលមានគុណភាពល្អតែតម្លៃថ្លៃគឺមានច្រើនណាស់ក្នុងទីផ្សារផលិតផលម៉ាកគឺសុទ្ធតែជារបស់ទាំងអស់នោះហើយអញ្ចឹងហើយយើងត្រូវវិភាគអំពីគុណភាពនិងតម្លៃសមរម្យដែលគេអាចទទួលយកប្រើប្រាស់បានណាមែនទេអតិបុគ្គលគឺគម្រោងលើកទឹកចិត្តខ្ញុំខំប្រឹងធ្វើការហើយប៉ុន្តែដាក់តិយោបើយកអស់អញ្ចឹងខ្ញុំបានអីធ្វើទៅហើយខ្ញុំបានអ្វីបើសិនជាបើយកទាំងអស់អញ្ចឹងនោះមិនបាច់ធ្វើល្អជាងណាហើយប្រាក់ទាំងអស់គឺសុទ្ធតែខ្លាយជាប្រាក់របស់អ្នកគ្រប់គ្រងនឹងថ្នាក់លើទៅហើយនឹងហើយយើងសល់ស្អីជាចុងក្រោយទៅវិភាគថាតើមានអនាគតឬក៏អត់យើងត្រូវយកខួរក្បាលប្រកបប្រជានឹងដើមទ្រូងកក់ក្តៅមកវិភាគវាត្រូវមើលថាការងារដែលយើងធ្វើនោះត្រឹមត្រូវឬក៏អត់បើទោះបីជាវាស្របច្បាប់មែនប៉ុន្តែការងារមិនត្រឹមត្រូវគឺវាមានច្រើនណាស់ហើយក៏មានក្រុមហ៊ុនមិនត្រឹមត្រូវក៏មានច្រើនដែរបើទោះបីជាត្រូវតាមច្បាប់តែមិនត្រូវតាមសីលធម៌ក៏មានច្រើនថែមទៀតឧទាហរណ៍កាលពីប្រហែលឆ្នាំមុនមានប្រេងកពុះនៅឆ្នេរសមុទ្រមួយនៅកូរ៉េមិនចឹងហ៎ប៉ុន្តែក្រុមហ៊ុនដែលតាក់ទងនឹងការបំពុលប្រេងគ្មានលិចមុខមកសម្អាតប្រេងចេញទេហើយមកដល់ឥឡូវនេះសូម្បីតែប្រាក់សងថ្លៃខូចខាត10ពាន់ក៏គ្មានដែរបើតាមផ្លូវច្បាប់វាមិនមានបញ្ហាអ្វីទេប៉ុន្តែបើយោងតាមសិលធម៌វិញវាមិនត្រឹមត្រូវទេរឿងបែបនេះវាតែងកាត់ឡើងជារឿយៗតែម្ដងអញ្ចឹងហើយយើងត្រូវគិតថាការងារដែលខ្លួនឯងធ្វើផលិតផលក៏ល្អតម្លៃក៏ថោកហើយអ្វីដែលខ្លួនឯងណែនាំទៅកាន់មិត្តភ័ក្តិនិងអ្នកដទៃនោះតើវាត្រឹមត្រូវដែរទេហើយបន្តមកនេះគឺចំណុចទី2គឺការយកដើមទ្រូងដកកក់ក្តៅមកវិភាគហើយវាគឺជាការងារដែលមានតម្លៃណាប្រសិនបើគ្មានតម្លៃនោះធ្វើការអ្វីក៏វាមិនកើតដែរមើលចំពោះរឿងមានតម្លៃនេះបើមានពេលខ្ញុំនឹងបកស្រាយឲ្យស្ដាប់ម្ដងទៀតណាហើយម្យ៉ាងទៀតនោះខ្ញុំចង់និយាយអំពីសិភើដែលមានចំណងជើងថាការប្រកាសអំពីអច្ឆរិយៈអាយុជីវិតគឺជាសិភើដែលលោកដាច់ជាងគេបំផុតនៅក្នុងប្រទេសយើងសិភើនេះត្រូវបាននិពន្ធឡើងដោយអ្នកជំនួញម្នាក់ហើយលោកសុងខ្យងគិនដែលជាជនជាតិកូរ៉េបានបកប្រែវាហើយរឿងនេះក៏មាននៅក្នុងកាសែតផងដែរក្នុងសម័យកណ្ដាលមានលោកឪពុកម្នាក់ដើរតាមផ្លូវឃើញជាងចម្លាក់ថ្ម3នាក់កំពុងតែដាប់ថ្មដូច្នេះលោកឪពុករុកនោះក៏បានសួរជាងចម្លាក់ថ្មម្នាក់តើអ្នកកំពុងធ្វើស្អីហើយជាងចម្លាក់ថ្មក៏បានឆ្លើយថាមើលហើយនៅមិនដឹងទៀតដែរខ្ញុំកំពុងដាប់ថ្មណាណាហើយគាត់ក៏បានសួរទៅកាន់ជាងចម្លាក់ថ្មទី2ហើយអ្នកកំពុងធ្វើស្អីហ្នឹងអហើយជាងចម្លាក់នោះក៏ឆ្លើយថាខ្ញុំកំពុងដាប់ថ្មដើម្បីចិញ្ចឹមក្រពះហើយគាត់ក៏បានសួរទៅកាន់ជាងចម្លាក់ទី3ថែមទៀតហើយកំពុងធ្វើស្អីហើយជាងក៏ឆ្លើយថាខ្ញុំកំពុងតែឆ្លាក់ថ្មឲ្យខ្លៅទៅជាប្រាសាទដ៏ស្រស់ស្អាតអញ្ចឹងយើងមើលឃើញថាសកម្មភាពដាប់ថ្មវាដូចគ្នាមែនប៉ុន្តែអ្នកទី1និយាយថាមើលហើយនៅមិនដឹងទៀតហើយអ្នកទី2ថាឆ្លាក់ថ្មដើម្បីរកលុយដូច្នេះអ្នកទី1មិនដឹងថាខ្លួនឯងកំពុងធ្វើស្អីនោះទេក៏មិនដឹងសោះថាត្រូវដាប់ថ្មដើម្បីអ្វីហើយជាងចម្លាក់ថ្មទី2ដើម្បីកាពះដូច្នេះហើយមិនអាចមិនធ្វើបាននោះទេតែជាងទី3វិញឆ្លើយថាបើទោះជាការងារឆ្លាក់ថ្មវាក៏ពេកកពុកមែនប៉ុន្តែថ្មដែលខ្លួនឆ្លាក់នោះវាគឺជាថ្មធំហើយក៏ជាប្រាសាទដ៏ស្រស់ស្អាតថែមទៀតផងណាដូច្នេះគាត់សួរដើម្បីចង់ដឹងថាតើនរណាឆ្លាក់ថ្មស្អាតហើយលឿនជាងគេសូមនិយាយម្ដងទៀតមក
បើយើងគិតថាវាមានតម្លៃយើងធ្វើអ្វីក៏ដោយក៏វាធ្វើបានល្អដែរមិនអញ្ចឹងហ៎ហើយបើធ្វើដើម្បីតែលុយទីនោះវាគ្មានជំរឿអ្វីក្រៅពីធ្វើនោះទេគឺចិត្តតែធ្វើទៅណាហើយបើមិនដឹងថាខ្លួនឯងកំពុងធ្វើស្អីទេនោះដូច្នេះអ្វីដែលធ្វើចេញមកនោះគឺមិនសូវល្អទេដូច្នេះហើយអ្នកទាំងអស់គ្នាអ្វីដែលយើងធ្វើនោះវាមានតម្លៃឬក៏អត់ក្បួនច្បាប់10000ម៉ោងគឺវាសំខាន់ខ្លាំងណាស់ហេតុអីបានជាក្បួនច្បាប់10000ម៉ោងមានសារៈសំខាន់ដើម្បីខំប្រឹងជំនះអ្វីមួយបានយើងត្រូវការរយៈពេលប៉ុណ្ណឹងទើបអាចធ្វើបានណាប៉ុន្តែប្រសិនបើយើងគិតមើលថា10000ម៉ោងគឺមានប្រមាណនោះប្រសិនបើយើងធ្វើអ្វីមួយ10ម៉ោងក្នុងមួយថ្ងៃនោះយើងត្រូវចំណាយពេលអស់3ឆ្នាំប្រសិនបើធ្វើ6ម៉ោងក្នុងមួយថ្ងៃត្រូវចំណាយពេល5ឆ្នាំហើយ Bill Gates ឬក៏ Bill Joy ឬក៏ Bithol បើយើងតាម Bithol ពួកគាត់បានសម្ដែងមួយថ្ងៃ8ម៉ោងក្នុងមួយថ្ងៃហើយសម្ដែងអស់រយៈពេល4ឆ្នាំដូច្នេះហើយទើបពួកគេអាចក្លាយជាតន្ត្រីករលំដាប់ពិភពលោកបានហើយបើយើងតាម Bill Joy និង Bithol ពួកគេធ្វើបែបនេះអស់រយៈពេល5ឆ្នាំហើយម្យ៉ាងទៀតនោះ Bill Joy បាននិយាយថាគាត់បានធ្វើការស្រាវជ្រាវកម្មវិធីកុំព្យូទ័ររហូតដល់ទៅម៉ោង3ម៉ោង4ទៀបភ្លឺអញ្ចឹងមួយថ្ងៃណាគាត់គេងបានតែ2ទៅ3ម៉ោងតែប៉ុណ្ណោះទេពួកគាត់សុទ្ធតែបាននិយាយថាពួកគាត់បានសិក្សាលើពីរយៈពេល10000ម៉ោងទៅទៀតផងណាគឺពិតជាមិនធម្មតាទេអញ្ចឹងហើយគាត់ក៏បានក្លាយទៅជាអ្នកបង្កើតនៅកម្មវិធីលំដាប់ពិភពលោកហើយក៏ជាអ្នកគ្រប់គ្រងក្រុមហ៊ុនលំដាប់ពិភពលោកផងដែរបើសិនជាគាត់ខំប្រឹងខ្លាំងជាងនេះទៀតនោះឧទាហរណ៍មួយថ្ងៃវឹកហាត់10ម៉ោងដូច្នេះចំណាយពេលតែ3ឆ្នាំតែប៉ុណ្ណោះទីអ្នកដឹកនាំដែលខ្ញុំបាននិយាយពីមុខទាំងអស់នេះគឺសុទ្ធតែជាអ្នកទទួលបានជោគជ័យត្រឹមតែរយៈពេល3ឆ្នាំតែប៉ុណ្ណោះគឺបានទទួលជោគជ័យបាត់ទៅហើយពួកគាត់សុទ្ធតែជាអ្នកធ្វើការមិនដឹងថ្ងៃឈប់ក្បួនច្បាប់10000ម៉ោងស្ទើរតែដូចជាក្បួនច្បាប់ធម្មជាតិទៅហើយហើយគេក៏បានសួរទៅកាន់សាស្ត្រាចារ្យ Levitin ហេតុអីក៏10000ម៉ោងហេតុអីបានជាត្រូវការដល់ទៅ10000ម៉ោងបែបនេះដូច្នេះហើយចម្លើយរបស់សាស្ត្រាចារ្យ Levitin គាត់គឺជាសាស្ត្រាចារ្យផ្នែកសរសៃប្រសាទបើទោះបីជាក្នុងវិទ្យាសាស្ត្រគូក្បាលប្រសាទក៏ដោយក៏គាត់ជាអ្នកដែលស្រាវជ្រាវថាតើមនុស្សយើងយល់ដឹងអំពីតន្ត្រីយ៉ាងម៉េចដែរទៅទោះបីជាគាត់មិនបានបកស្រាយថាហេតុអីបានជាត្រូវការ10000ម៉ោងឲ្យបានច្បាស់លាស់ក៏ដោយប៉ុន្តែគាត់បានឆ្លើយថាប្រហែលមកពីខួរក្បាលយើងត្រូវការរយៈពេល10000ម៉ោងដើម្បីស្វែងយល់និងស្វែងជាមួយទម្លាប់ថ្មីដូច្នេះអ្នកដែលរៀន10000ម៉ោងគឺខួរក្បាលអាចទទួលស្គាល់របស់នោះប៉ុន្តែអ្នករៀនបាន8000ម៉ោងគឺមិនអាចសម្រេចជោគជ័យបាននោះទេខួរក្បាលមិនអាចយល់ដឹងពីរបស់នោះបានឡើយអញ្ចឹងហើយបានជាពួកគេត្រូវការពេលវេលា10000ម៉ោងសម្រាប់ការងារ marketing ពិសេសនេះអរិគុជាបរិមាណពិភពមិនធម្មតានៅក្នុងច្បាប់ធម្មជាតិបរិមាណពិភពមិនធម្មតាគឺជាបរិមាណមួយដែលលើសពីស្ថានភាពធម្មតាគឺជាអ្វីដែលថ្មីកាត់ឡើងហួសពីស្ថានភាពរូបវ័ន្តនិងស្ថានភាពធម្មតាអញ្ចឹងហើយជាទូទៅណាគឺនៅក្នុងពិភពធម្មជាតិបាតុភូតមួយបានកាត់ឡើងបានលុះត្រាតែហួសពីពិភពធម្មតាគឺហួសពីភាពធម្មតាហើយបើមិនហួសទីនោះគឺមិនអាចកាត់ឡើងបានទេនៅក្នុងបាតុភូតធម្មជាតិមានរឿងបែបនេះដូច្នេះនៅក្នុងពិភពមនុស្សយើងក៏មានដូចគ្នាដែរមិនខុសគ្នានោះទេនៅពេលមនុស្សម្នាក់ខំប្រឹងប្រសិនបើមិនខំប្រឹងរៀនលើពីម៉ោងការវិភាគទីនោះគឺមិនអាចឡើងមើលកម្រិតទៀតបាននោះទេដូច្នេះហើយលែងត្រូវការវាហើយមែនទេហ៎មិនតាមនេះទេជីទូទៅណាប្រសិនបើមិនទាន់មានលទ្ធផលផងនោះឈប់បាត់ទៅហើយអញ្ចឹងវានឹងគ្មានលទ្ធផលអ្វីឡើយគឺវាស្មើនឹង0តែម្ដងបាត់ឧទាហរណ៍ខ្ញុំកំពុងតែចាក់ទឹកចូលទៅក្នុងធុងទឹកខ្ញុំបានចាក់ទឹកចូលធុងរហូតប៉ុន្តែទឹកមិនហៀរចេញក្រៅនោះទេប៉ុន្តែនៅពេលដែលទឹកពេញនោះខ្ញុំបានបន្តទឹកតែមួយដំណក់ទៀតក៏វាហៀរចេញមកក្រៅមនុស្សយើងដល់ពេលកំណត់ក៏វាដូចគ្នាដែរមិនខុសគ្នាទេគីមជុនអាដែលជាកីឡាករនីជីស្គីខ្ញុំបានអានសៀវភៅនាងគាត់ក៏បានវឹកហាត់ដល់ទៅ10000ដងដែរប៉ុន្តែបើខ្ញុំវិញណាខ្ញុំហាត់តែ2-3ដងធ្វើបានបាត់ទៅហើយប៉ុន្តែចំពោះនាងវិញណានាងហាត់រហូតដល់ទៅ10000ដងឯណោះតែក្នុងចំណោម10000ដងគាត់បរាជ័យដល់ទៅ3000ដងដូច្នេះមនុស្សសុទ្ធតែបែបនេះហើយអញ្ចឹងស្ដេចបង្កើតផលិតផល Edison ក៏ដូចគ្នាដែរជាប្រវត្តិសាស្ត្រមានអ្នកបង្កើតស្នាដៃច្រើនជាងគេហើយខ្ញុំនឹងចាំបានថាគាត់បានបង្កើតបាន1039ផលិតផលហើយទៅគាត់បាននិយាយថាម៉េចបង្កើតអំពូលមួយនៅក្នុងកំណត់ត្រា Edison បានសរសេរថាខ្ញុំបានបង្កើតអំពូលកាលនោះខ្ញុំបរាជ័យ9999លើកហើយពេលនោះមានអ្នកកសែតម្នាក់សួរខ្ញុំថាលោកធ្វើអំពូលហើយធ្វើហើយធ្វើទៀតបែបនេះនឹងបរាជ័យ10000ដងទៅហើយតើមែនដែរទេ Edison បានឆ្លើយថាខ្ញុំមិនដែរបរាជ័យម្ដងណាទេគឺខ្ញុំបានរកឃើញមូលហេតុដែលអំពូលមិនភ្លឺ9999លើកប៉ុន្តែ Edison ក៏មិនច្បាស់ថាខ្លួនឯងបរាជ័យប្រមាណដងនោះដែរ
អ្នកផ្សេងសរសេរថាអំពូលអេឌីសិនបង្កើតបរាជ័យ3000ដងទៅហើយដូច្នេះហើយអើអ្នកទាំងអស់គ្នាគិតទៅមើលគ្រាន់តែបង្កើតអំពូលមួយត្រូវបរាជ័យរហូតដល់ទៅ3000ដងគាត់មានគូក្បាលល្អណាស់ហើយគាត់គ្រាន់តែធ្លាប់រៀននៅសាលាបឋម3ខែតែប៉ុណ្ណោះទេតែគាត់អាចស្រាវជ្រាវធ្វើបានផលិតផលជាច្រើនអេឌីសិនក៏សម្គាល់ថាចង់សម្រេចអ្វីមួយពឹងលើទេពកោសល 1% ហើយនឹងការខិតខំ 99% សិភើកំណត់ហេតុបានសរសេរថាទេពកោសលគឺជាអ្នករក្សាមានចិត្តអំណត់ក្នុងការសម្រេចភារកិច្ចដែលខ្លួនឯងគឺជាអ្នកទទួលបន្ទុកក្នុងការងារនេះហើយគាត់គឺជាមនុស្សដែលសម្រេចភារកិច្ចរហូតមករបស់ដែលគាត់បង្កើតឡើងគឺគ្មានរបស់ណាដែលកើតឡើងដោយចៃដន្យនោះទេគឺគាត់ខំប្រឹងប្រែងស្រាវជ្រាវយ៉ាងសស្រាក់សស្រាំទើបបង្កើតចេញមកបានដែលខាត់គឺត្រូវតែបែបនេះណាថ្មីថ្មីនេះសិភើដែលមានចំណងជើងថាមនុស្សពេលពលឹមលូដាច់ណាស់នៅក្នុងប្រទេសកូរ៉េរបស់យើងនេះវាគឺជាស្នាដៃរបស់គ្រូពេទ្យជនជាតិជប៉ុនម្នាក់ក្នុងសិភើនោះបាននិយាយថាឥឡូវនេះមនុស្សភាគច្រើនខ្លាចជាសត្វទីទុយហើយក្រៅពីព្រឹកយឺទៅហើយការត្រាច់ចររហូតយប់ជ្រៅនៅតែមិនទាន់ដេកពូនទៀតប៉ុន្តែទម្លាប់គេចូលគេងគឺម៉ោង11ហើយភ្ញាក់វិញម៉ោង5គឺជាទម្លាប់ប៉ុន្តែប្រសិនបើចង់មានទម្លាប់បែបនេះវាតតែទម្លាប់ធ្វើវា100ថ្ងៃទើបអាចសម្រេចបានជាមនុស្សពេលពលឹមនេះគឺជាសំណេររបស់គ្រូពេទ្យធ្វើរហូតឲ្យគ្រប់100ថ្ងៃទើបអាចកែប្រែនៅទម្លាប់បានសូម្បីតែចង់ឲ្យត្រីធម្មតាខ្លាចទៅជាត្រីឆ្អើក៏ត្រូវការរយៈពេល5ថ្ងៃ100ថ្ងៃដែរខ្ញុំបានស្រាវជ្រាវឯកសារវាត្រូវការកកហើយរលីទៅវិញ20ដងស្ថិតក្នុងបរិយាកាសបែបនេះទើបអាចខ្លាចជាត្រីឆ្អើបានហើយក៏ត្រូវការរយៈពេលប្រហែលជា100ថ្ងៃដែរបើមិនឆ្លងកាត់ដំណាក់កាលនេះក៏មិនអាចខ្លាចជាត្រីឆ្អើអានេះហើយគឺជាអត្តន័យ100ថ្ងៃនោះអីបន្តមកនេះគឺជាទិន្នន័យតាមបែបវិទ្យាសាស្ត្រថាកោសិការបស់មនុស្សយើងមាន6លានកោតហើយគ្មាននរណាដឹងថានរណាធ្លាប់រាប់ដែរទេយ៉ាងណាក៏ដោយក៏មានចំនួនដ៏មហាសាលប៉ុន្តែមួយថ្ងៃមួយថ្ងៃណាមានកោសិការាប់រយលានងាប់ហើយក៏មានរាប់រយលានកាត់ឡើងវិញឧទាហរណ៍កោសិការងាប់500លានខ្លួនប្រាណយើងទៅការរយៈពេលប៉ុន្មានដើម្បីផ្លាស់ប្ដូរកោសិការថ្មីទាំងអស់វិញគឺត្រូវការរយៈពេល100ថ្ងៃដូច្នេះនៅពេលដែលកូនទៅបំរើទ័ពនោះឪពុកម្ដាយដែលអប់កូនបានផ្ដាំថាត្រូវថែរក្សាខ្លួននិងសុខភាពឲ្យវិញបានល្អណាស់កូនណាហើយ100ថ្ងៃក្រោយមកពេលដែលជួបកូនម្ដងទៀតនោះខ្លួនប្រាណនេះគឺមិនមែនជាខ្លួនប្រាណ100ថ្ងៃមុននោះទេមិនមែនខ្លួនប្រាណដែលបានពីការអប់កាលពី100ថ្ងៃមុននោះទេវាខុសគ្នាដាច់តែម្ដងកោសិកាក្នុងខ្លួនវាបានផ្លាប់ដូចអស់ទៅហើយដូច្នេះការផ្ដោតទៅលើការងារអ្វីមួយគឺត្រូវតែព្យាយាម100ថ្ងៃដូច្នេះកោសិកាក្នុងខ្លួនយើងហើយនិងកោសិកាខួរក្បាលយើងយល់ថាការងារដែលធ្វើរាល់ថ្ងៃវាគឺជាការងារត្រូវធ្វើជាធម្មតាយើងត្រូវតែទម្លាប់ខ្លួនព្យាយាមរយៈពេល100ថ្ងៃវាសំខាន់ខ្លាំងណាស់ណាប៉ុន្តែនៅក្នុងការងារ marketing network 100ថ្ងៃនោះវាកាន់តែសំខាន់លើពីនេះថែមទៅទៀតដូច្នេះហើយយើងគួរតែផ្ដោតសំខាន់ទៅលើគឺចំនួនបណ្ដាញវាខុសពីការងារដទៃទៀតវាមានការលម្អជាច្រើនដែលត្រូវពុះពៀបើមិនអាចផ្ដោតអារម្មណ៍ក្នុងរយៈពេល100ថ្ងៃបានទេគឺមិនអាចពុះពៀចំណេះបានទេអញ្ចឹងតើវាមានបញ្ហាលម្អអ្វីខ្លះទៅទីមួយគឺមុខមាត់និងការព្យាយាមផ្លូវចិត្តហើយម្យ៉ាងទៀតជនជាតិកូរ៉េយើងនេះគឺមានមនោសញ្ចេតនាខ្លាំងជាងហេតុផលការជំនះបញ្ហាមុខមាត់និងការគោរពផ្លូវចិត្តខ្លួនឯងគឺមិនមែនជាងាយស្រួលទេអ្វីទាំងអស់នេះមាននៅក្នុងកោសិកាជនជាតិកូរ៉េដូច្នេះហើយបើមិនចំណាយពេល100ថ្ងៃព្យាយាមទីគឺមិនអាចកែប្រែវាបានឡើយជាពិសេសគឺអ្នកដែលជោគជ័យក្នុងសង្គមនិងអ្នកដែលទទួលការគោរពក្នុងសង្គមនិងអ្នកដែលមានឋានៈក្នុងសង្គមរឹតតែពិបាកកែប្រែទៅទៀតព្រោះថាការកែប្រែប្រកបជាពិបាកហើយប៉ុន្តែបើយើងជឿជាក់ថាវាគឺជាការងារត្រឹមត្រូវនិងមានតម្លៃនោះយើងនឹងអាចកែប្រែបានជាមិនខានសប្តាហ៍មុនត្រូវបន្តធ្វើឲ្យទៀតគឺខ្ញុំបានរើផ្ទះហើយមិត្តភ័ក្តិខ្ញុំក៏បានត្រឡប់មកកាន់ប្រទេសកូរ៉េយើងវិញដែរដូច្នេះហើយដើម្បីអបអរមិត្តខ្ញុំផងខ្ញុំក៏បានអញ្ជើញមេតិហ៊ីននិងសាស្ត្រាចារ្យប្រហែលជា10នាក់មកផ្ទះរបស់ខ្ញុំដើម្បីធ្វើពិធីជប់លៀងហើយនៅពេលនោះប្រពន្ធរបស់ឯកអគ្គរដ្ឋទូតបានឃើញផលិតផល Adobe ហើយក៏មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងតែម្ដងបាទគាត់បានសួរខ្ញុំថាទីណេណាហើយខ្ញុំក៏មានការភ្ញាក់ផ្អើលខ្លាំងណាស់ដែរខ្ញុំក៏សួរគាត់វិញថាហើយចុះអ្នកស្គាល់ផលិតផល Adobe នឹងដែរគាត់ថាបងស្រីគាត់នៅ New Yorkបានផ្ញើផលិតផលទាំងនេះមកកាន់ស្ថានទូតហើយគាត់ប្រាប់ថាប្រើទៅនេះវាមានគុណភាពល្អហើយធូរថ្លៃហើយគាត់ក៏បានផ្ញើរបស់នេះតាមស្ថានទូតមកឲ្យខ្ញុំតែម្ដងហើយជូនពីដសារតែគាត់នឹងវាប្រាប់អស់ទៅហើយហើយគាត់ចង់ឲ្យបងស្រីនឹងឲ្យទិញនៅ New York ផ្ញើមកទៀតស្រាប់តែឃើញផលិតផលគ្រឿងសម្អាងនេះនៅផ្ទះខ្ញុំហើយខ្ញុំក៏បានឆ្លើយទៅពួកគាត់ថាអនុពីទៅប្រើគ្រឿងសម្អាងនេះមកខែហើយនោះអាយឧត្តមទាំងអស់នឹងហើយនឹងជំទាវថាហេតុអីបានជាស្អាតខ្លាំងម្ល៉េះ
ពេលនោះលោកជំទាវបាននិយាយថាអេខ្ញុំលៀបអស់មកឈុតទៅហើយនឹងហើយប្តីខ្ញុំនៅមិនទាន់ហៅខ្ញុំថាកញ្ញាស្រស់ស្អាតទៀតនឹងអឺអឺដូច្នេះហើយខ្ញុំក៏បានឆ្លើយថាអូយមកពីលៀបតិចពេកហើយបានជាអញ្ចឹងនោះលៀបថែមទៀតទៅស្អាតហើយអឺហើយខ្ញុំក៏បានឲ្យពួកគាត់នឹងមិនអស់មកឈុតនឹងឲ្យពួកគាត់នឹងពេលក្រោយទីងប្រើបានច្រើនច្រើនទៅអើពូគាត់បានសួរថាត្រូវទិញដោយរបៀបណាទៅខ្ញុំបានឲ្យគាត់ត្រូវចូលជាសមាជិកដូច្នេះហើយថ្ងៃនោះខ្ញុំបានតេទៀងជំទាជាច្រើនចូលជាសមាជិកអាតូមីតែម្ដងទៅហើយបើសិនជាអ្នកសាលបងធ្វើបែបនេះបានអ្នកអាចបដូរផ្នត់គំនិតអវិជ្ជមានខ្លួនឯងបានយ៉ាងងាយស្រួលដូច្នេះយ៉ាងហោចណាស់ក៏យើងត្រូវការរយៈពេល100ថ្ងៃដើម្បីធ្វើវាដែរគឺដកស្រង់បទពិសោធន៍ហើយបន្តមកនេះខ្ញុំនឹងនិយាយអំពីការធ្វើអ្វីក៏ដោយក៏ត្រូវការរយៈពេល100ថ្ងៃដែរទទួលបានសរសើរឬក៏ការបញ្ជាក់អ្វីមួយក៏ត្រូវការរយៈពេល100ថ្ងៃទាំងអស់គ្នាមានមេដៃច្រើនណាស់ហើយខ្ញុំក៏មានច្រើនដែរខ្ញុំបានបញ្ចប់សាលាយោធាហើយក៏បានបញ្ចប់ការសិក្សានៅមហាវិទ្យាល័យសេអ៊ូលខ្ញុំបានធ្វើសាស្ត្រាចារ្យនៅសាលាយោធាហើយបានទៅបន្តការសិក្សានៅប្រទេសអាមេរិកកាំងថែមទៀតផងហើយខ្ញុំក៏បានទទួលឋានៈជាបណ្ឌិតខ្ញុំធ្លាប់ជាវិរៈសេនីយ៍ឯកងទ័ពជើងគោកដូច្នេះខ្ញុំមានមេដៃច្រើនណាស់ហើយការទទួលយករបស់ទាំងអស់នេះពិតជាមានការលំបាកមែនតែតែម្ដងណាមិនមែនជាការងាយស្រួលទេហើយក្នុងចំណោមអ្នកទាំងអស់គ្នានឹងគឺមានអ្នកខ្លាំងជាងខ្ញុំច្រើនណាស់មានអ្នកខ្លាចជាបណ្ឌិតផ្នែកវិស្វកម្មបណ្ឌិតចិត្តវិទ្យាបណ្ឌិតសេដ្ឋកិច្ចនិងមានមនុស្សជាច្រើនខ្លោធ្វើជានាយកនិងជាប្រធានក្រុមហ៊ុនថែមទៀតផងប៉ុន្តែនៅពេលដែលយើងខំប្រឹងប្រែងធ្វើការងារគឺសុទ្ធតែបានទទួលមេដៃអស់ទៅហើយហើយចំពោះអាតូមីវិញបានសរសើរមេដៃទាំងអស់គឺយើងបានទុកចោលម្ដុំសិនទៅព្រោះថាយើងមិនចង់បានទេប៉ុន្តែអ្នកដែលមិនទាន់បាននោះដោយសារតែពួកគាត់មិនបានខំប្រឹងរយៈពេល100ថ្ងៃទើបខ្លាចទៅជាបែបនេះមេដៃវាគ្មានអ្វីសំខាន់នោះទេវាគឺជាជំងឺព្រះនាងហើយនេះជាបុតតែប៉ុណ្ណោះតើអ្នកដែលកើតជំងឺព្រះនាងរាជបុតនោះមិនមែនជាព្រះនាងនៃរាជបុតពិតទេព្រះនាងនិងព្រះរាជបុត្រពិតនោះគឺមិនកើតនៅជំងឺបែបនេះទេចំពោះអ្នកកើតជំងឺព្រះនាងនិងរាជបុត្រនោះគឺអ្នកទាំងនោះគឺជាអ្នកមើលងាយអ្នកដតេទៅវិញហើយបើយើងក្រឡេកមើលអ្នកដែលមានជំងឺព្រះនាងមុខមាត់ពួកគេមិនមែនជាព្រះនាងនោះទេការពិតគឺមនុស្សធម្មតាតែប៉ុណ្ណោះប៉ុន្តែគេគិតខ្លួនឯងថាខ្លួនឯងហ្នឹងគឺជាព្រះនាងអីណាមនុស្សបែបនេះគឺវាមានច្រើនណាស់នៅក្នុងសង្គមយើងបច្ចុប្បន្ននេះហើយមានស្រីម្នាក់បានមកព្រះវិហារមួយហើយក៏ប្រាប់លោកអ៊ូថាលោកអ៊ូអើយហេតុតែខ្ញុំនឹងវាស្រស់ស្អាតពេកខ្ញុំមើលមុខខ្លួនឯងតាមកញ្ចក់មួយថ្ងៃពីរបីដងឃើញថាវាស្អាតហើយមានមោទនភាពណាស់ណ៎ហើយតើនេះខ្ញុំមានទោសដែរទេលោកអ៊ូបានឆ្លើយថាវាមិនទោសទេតែវាគឺជាការខុសឆ្គងតែប៉ុណ្ណោះកែវាចេញទៅណានាងបើសិនជានាងដាក់ខ្លួនក្នុងរយៈពេល100ថ្ងៃអ្នកនឹងបានទម្លាក់វាហើយដូច្នេះណាយើងត្រូវប្រឹងប្រែងកែប្រែផ្លូវចិត្តតស៊ូរយៈពេល100ថ្ងៃសុំសួរបន្តិចតើអ្នកធ្លាប់ឃើញយន្តហោះហោះពីដីឡើងលើដែរទេគឺវាហោះភ្លីមវីវអញ្ចឹងតែម្ដងមែនទេវាមិនមែនហោះភ្លីមតែម្ដងទេវាត្រូវរត់លើពីសយន្តហោះសិនទើបហោះវាត្រូវរត់យឺតយឺតអញ្ចឹងមែនទេមិនមែនទេគឺនៅពេលដែលយន្តហោះរៀបនឹងហោះវាត្រូវការកម្លាំងខ្លាំងណាស់ទើបអាចហោះបានវាត្រូវការកម្លាំងដើម្បីហោះបានយល់ដែរទេអឺដើម្បីហោះនេះវាត្រូវការដាក់លេខម៉ាស៊ីនឲ្យខ្លាំងបំផុតតែម្ដងណាដូចនេះអូទីហោះផ្លូវយន្តហោះមានប្រវែង4គីឡូម៉ែត្រប៉ុន្តែយន្តហោះវិញរត់បាន 3.9 គីឡូម៉ែត្រអត់មិនក៏មិនហោះឡើងតែម្ងទៅបើបញ្ឈប់វាគឺវាពិតជានៅលើដីហើយបើសិនជាការរត់នោះមិនគ្រប់ចម្ងាយផ្លូវកំណត់ទេគឺថាវាមិនអាចហោះឡើងបានទេដូច្នេះត្រូវតែហួសពីចម្ងាយផ្លូវដែលបានកំណត់ណាទើបអាចហោះបានអ្នកសិក្សាស្រាវជ្រាវបានរកឃើញថាឲ្យតែយើងខំប្រឹងរត់បាន4គីឡូម៉ែត្រទៅអ្នកណាណាក៏បានទទួលជោគជ័យដែរប៉ុន្តែមនុស្សភាគច្រើនរត់បានតែ3គីឡូម៉ែត្រក៏បោះបង់ចោលគឺវាមិនអាចទទួលជោគជ័យបាននោះទេព្រោះវាមិនទាន់គ្រប់គីឡូដូចជាលោកអេឌីសិនបាននិយាយអញ្ចឹងអ្នកដែលចង់បានជោគជ័យគឺវាត្រូវមានទេពកោសល្យនឹងការព្យាយាមសម្រេចការងាររបស់ខ្លួនឲ្យបានចប់ចុងចប់ដើមទើបអាចទទួលបានជោគជ័យនោះណាដូច្នេះហើយអេឌីសិនគាត់គឺជាមនុស្សបែបនឹងគាត់ខ្លាចជាអ្នកកំពូលបង្កើតរបស់ថ្មីថ្មីដែលប្រកែកជាងគេក្នុងលោកដូច្នេះយន្តហោះអាចហោះឡើងកើតគឺនៅពេលដែលវារត់បាន4គីឡូម៉ែត្រអញ្ចឹងតើយន្តហោះហ្នឹងវាអាចហោះត្រង់ឡើងធ្លុះអញ្ចឹងមែនទេវាមិនមែនបែបនឹងទេអើគឺវាហោះរៀងប្រឆិតអញ្ចឹងគឺប្រឆិតអញ្ចឹងហើយនៅពេលនោះសំឡេងយន្តហោះក៏លន់ខ្លាំងណាស់ហើយនៅពេលហោះឡើងវាគឺជារឿងពិបាកខ្លាំងណាស់
នៅមុខកៅអីពីលុតមានអេក្រង់មួយរយៈកម្ពស់ហើយនៅពីហោះឡើងនោះគឺបានជុកខ្យល់វិលវល់វិលវល់ហើយជន្ហោវិញឡើងរង្គើតែម្ដងលុះដល់វារត់ទៅក្នុងខ្សែស្មៅដល់កម្រិតមួយនោះវាត្រូវហោះឡើងខ្ពស់បន្តទៀតដូច្នេះហើយនៅពីដែលវាហោះឡើងដល់កម្ពស់10គីឡូម៉ែត្រឬក៏11គីឡូម៉ែត្រតើវាអាចមើលឃើញអ្វីខ្លះទៅគឺវាត្រូវហោះចេញផុតពីពពកហើយវាអាចមើលឃើញពន្លឺព្រះអាទិត្យណាដូច្នេះបើវាហោះដល់កម្ពស់ដែលបានកំណត់នោះយន្តហោះនៅមានសម្លេងស្ងាត់ហើយទូយន្តហោះវិញគឺនឹងហើយអូទេសលើយន្តហោះនោះនាំគ្នាក្រោកពីកៅអីហើយចាប់ដាក់បម្រើសេវាកម្មហើយពេលអង្គុយលើកៅអីនោះពួកគាត់ត្រូវគេឲ្យពាក់ខ្សែក្រវ៉ាត់មិនអញ្ចឹងហ៎ហើយលោកអ្នកក្នុងការត្រៀមខ្លួនដើម្បីជិះយន្តហោះនោះក៏ត្រូវគិតនឹងរត់ការអស់រយៈពេល100ថ្ងៃទៅហើយទើបអាចធ្វើដំណើរបានបើគិតថាត្រូវផ្លាប់ដោកោសិកាទាំងស្រុងនិងលះបង់មុខមាត់និងសម្រួលផ្លូវចិត្តរបស់ខ្លួនអាចទៅបដំសិននោះអនាគតអ្នកនឹងមានមុខមាត់ធំដុំហើយនឹងទឹកចិត្តដែលគួរឲ្យគោរពមានសិស្សម្នាក់បាននិយាយថានៅលើលោកនេះមានការងារជាច្រើនដែលមានតម្លៃជាងប្រាក់កាសប៉ុន្តែរឿងដែលសោយនោះគឺនៅពេលធ្វើការនោះគឺត្រូវការប្រាក់កាសយ៉ាងពិតប្រាកដហើយមានការងារច្រើនណាស់ដែលមានតម្លៃជាងប្រាក់ដូចជាការជួយអ្នកក្រនៅតំបន់លំបាកតោកយ៉ាជួយផ្ដល់ថ្លៃព្យាបាលសម្រាប់អ្នកដែលគ្មានសមត្ថភាពបង់ថ្លៃព្យាបាលការងារទាំងនេះអូសុទ្ធតែមានតម្លៃជាងមាសប្រាក់ប៉ុន្តែការងារទាំងនេះគឺត្រូវការប្រាក់ដូច្នេះដើម្បីទទួលបានការគោរពកាន់តែខ្លាំងយើងត្រូវលះបង់មុខមាត់ផ្លូវចិត្តទៅទូចតាច់នឹងចោលទៅហើយបើមិនអាចយកចេញនៅមេដៃដែលគ្មានតម្លៃនៅអតីតកាលបានទេនោះអ្នកក៏មិនអាចទទួលជោគជ័យនៅថ្ងៃអនាគតបាននោះដែរណាដូច្នេះហើយក្នុងចំណោមអ្នកដឹកនាំទីផ្សារដែលមិនទាន់ទម្លាក់មេដៃចោលក៏មានមួយចំនួនផងដែរចំណុចដែលធ្វើឲ្យអ្នកដឹកនាំមិនទម្លាក់មេដៃដោយសារតែខ្លួនឯងនឹងចង់បានស្នាដៃខ្លាំងពេកក៏ធ្វើឲ្យបាត់បង់កាតជាស្រ័យដល់ក្រុមទាំងមូលនៅក្នុងលោកនេះគ្មានអ្វីដែលទទួលបានដោយតែទីនោះទីណាអត្រីមួយបើមិនចង់ហេតុទឹកទីហើយចាំតែស៊ីសัตว์ល្អិតនៅពីមុខនោះវានឹងកើតហេតុការអ្វីទៅវាច្បាស់ជាត្រូវមនុស្សស្ទូចបានជាមិនខានទីក្នុងសង្គមយើងនេះគ្មានអ្វីដែលអត់គិតថ្លៃឡើយត្រូវបញ្ចេញកម្លាំងបែកយើងទើបអាចទទួលបានហើយលោកបណ្ឌិតលេវីទីនបាននិយាយអំពីក្បួនច្បាប់នេះ10000ម៉ោងរួចទៅហើយហើយនៅពេលដែលចង់ហោះឡើងគឺត្រូវការចំណាយពី100ថ្ងៃបើចង់បង្កើតក្រុមជោគជ័យមួយត្រូវតម្លាចុះមេដៃខ្លួនឯងសិនទៅត្រូវទុកការគោរពនិងមុខមាត់ខ្លួនឯងម្ដុំសិនទៅអូនៅពេលដែលធ្វើការងារនោះប្រកាសជាមានការប៉ះពាល់ដល់ឋានៈនិងមុខមាត់បន្តិចហើយហើយខ្ញុំបានជួបមនុស្សគ្រប់បែបយ៉ាងឡើងសមអស់ទៅហើយគឺយើងត្រូវហ៊ានលះបង់មុខមាត់ចោលទៅទើបអាចទទួលបានកិត្តិយសយ៉ាងធំមកវិញលើលោកនេះគ្មានអ្វីដែលបានមកទៅទីហើយព្រះបានបង្កើតដង្កូវដើម្បីសັດចាប់ប៉ុន្តែព្រះមិនយកដង្កូវមកបញ្ចុកមាត់ចាប់ទីការចាប់ដង្កូវគឺជាការងាររបស់សັດចាប់ហើយគេតែងតែនិយាយថាសັດចាប់ក្រោកពីព្រឹកចាប់ចំណីបានច្រើនវាមិនខុសពីមនុស្សយើងទេយើងសុទ្ធតែមានឱកាសដែលអាចធ្វើការនៅរកប្រាក់បានប៉ុន្តែអ្នកចាប់យកឱកាសនេះឬក៏អត់នោះវាគឺជាការសម្រេចចិត្តរបស់អ្នកផ្ទាល់តែប៉ុណ្ណោះទេណាហើយបន្តមកនេះទម្រាំអាចហោះហើរបានត្រូវការព្យាយាមខំប្រឹងនៅក្នុងរយៈពេល100ថ្ងៃនេះបើចង់ហោះខ្ពស់ហើយត្រូវព្យាយាមបាន10000ម៉ោងដើម្បីធ្វើជាអ្នកដឹកនាំនៅក្នុងការងារបានហើយចំពោះអត្តន័យសិក្ខាសាលានេះគឺខ្ញុំចង់បញ្ជាក់ជូនបែបនេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ពីអត្តន័យនៃពាក្យ10000ម៉ោងសូមអរគុណMerry Christmas!